ព្រះតេជគុណប៊ុតប៊ុនតេងអតីតសមាជិកគណៈកម្មាធិការរៀបចំបុណ្យសពលោកបណ្ឌិតកែមលីមានសង្កេតការថាព្រះអង្គមិនចាប់អារម្មណ៍នឹងដីកាចាប់ព្រះអង្គនោះទេព្រះអង្គថាដីកានេះជាការគំរាមធ្វើទុកបុកម្នេញជនស្លូតត្រង់តែប៉ុណ្ណោះបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសន៍មួយដែលខ្ញុំបាទបានជួបសម្ភាសន៍ជាមួយព្រះតេជគុណប៊ុតប៊ុនតេងនៅក្នុងការផ្សាយវិទ្យុមុននេះបន្តិចបាទសូមអញ្ជើញទស្សនាដូចតទៅខ្ញុំកណាសូមក្រាបថ្វាយបង្គំបាទប្រគុណម្ចាស់ពូយកាន់ពូញោមចឹងចឹងអរគុណម្ចាស់ពេលនេះម៉ោងប្រមាណហើយប្រគុណម្ចាស់នៅកាលីហ្វ័រញ៉ាដូចជាម៉ោង4ភ្លឺជា5ភ្លឺពូពូប្រគុណហើយប្រគុណម្ចាស់យ៉ាងម៉េចទៅសឹងលក់ទេបន្ទាប់ពីមានការចេញសេចក្តីប្រកាសពីតុលាការចំពោះការរំលោភសេចក្តីទុកចិត្តកិច្ចគេមកលំលុយកាក់ថ្លៃរៀបចំពិធីបុណ្យសពនឹងហើយឲ្យមានការឃុំខ្លួនបកាយព្រះអង្គផងចឹងដល់ពូញោមចាន់បុតនឹងសហការីញាតញោមអ្នកតាមដានស្ដាប់អសីសេរីទាំងអស់ឲ្យបានជ្រាបថាចំពោះអាត្មាមានបញ្ហាខ្លាំងខំប្រឹងសឹងយកធម្មពលដើម្បីយើងតតុលជាមួយនឹងទង្វើដែលវាមិនសមរម្យដែលយើងចាត់ទុកថាវាជាទង្វើអាក្រក់ពំពេញមកលើសេរីភាពពំពេញមកលើទាំងវើល្អរបស់ក្រុមមនុស្សដែលគេបានប្រឹងប្រែងធ្វើសេចក្តីល្អជូនបុគ្គលល្អហើយចំពោះការចេញដីកាគុំខ្លួននេះវាខាត់ក្តាស់ទេចំណានពោះឲ្យតុលាការបានប្រើប្រាស់ពេលវេលាមកយាយីដល់ក្រុមគណៈកម្មការបុណ្យសពហើយចោតប្រកាន់ដាក់ឲ្យស្ថិតនៅក្រមការគុំខ្លួននិងការស៊ើបអង្កេតទាំងដែលគ្មានភស្តុតាងតុលាការនៅកម្ពុជាកាន់តែបង្ហាញឲ្យឃើញច្បាស់ហើយថាមិនមែនជាតុលាការរស់ហេតុផលមិនមែនជាតុលាការកាត់ក្តីត្រឹមត្រូវទៅតាមនីតិវិធីច្បាប់ហើយអ្វីដែលតុលាការធ្វើគឺវាហួសពីច្បាប់ហើយតុលាការកម្ពុជាបច្ចុប្បន្ននេះធ្វើអ្វីវាស្មានចន្ទនពូស្មានថាអ្នកនេះខុសស្មានថាអ្នកនោះខុសហើយនៅក្នុងដីកានឹងគឺគេសន្និដ្ឋានគេសន្និដ្ឋានថាអាត្មាបានប្រព្រឹត្តខុសគឺក្បត់នៅទំនុកចិត្តឬក៏រំលោភលើសេចក្តីទុកចិត្តអីហ្នឹងគេសន្និដ្ឋានហ្នឹងបានពូហើយតុលាការនៅស្រុកខ្មែរមិនមានលទ្ធភាពស្វែងរកការពិតទេគឺមានលទ្ធភាពត្រឹមសន្និដ្ឋានអញ្ចឹងករណីនយោបាយក៏ដោយករណីនេះប្រឆាំងជាមួយនឹងរដ្ឋាភិបាលជាទូទៅគឺតុលាការប្រើការសន្និដ្ឋានដើម្បីកាត់ទោសបានពូប្រគុណម្ចាស់ឥឡូវនេះតាមពិតទៅខ្ញុំកណាលើកមុនហាក់ដូចជាកំព្រាឯកាតែម្នាក់ឯងណាដែលត្រូវតុលាការចេញដីកាឲ្យចាប់ខ្លួនឯឥឡូវនេះដូចជាអត់កំព្រារងាទេមនុស្សនៅជុំវិញខ្លួនខ្ញុំកណាទាំងអស់ហ្នឹងដែលធ្វើការដើម្បីផ្សាយព័ត៌មានពិតដើម្បីមានយុត្តិធម៌សង្គមហ្នឹងឥឡូវហ្នឹងត្រូវតុលាការហ្នឹងឬមួយចេញដីកាឲ្យចាប់ខ្លួនចេញដីកាឃុំខ្លួនឬមួយក៏ហៅចូលទៅបំភ្លឺឯនៅតុលាការជាដើមឥឡូវនេះមានទាំងប្រគុនម្ចាស់មានលោកប៉ាងួនទៀងមានលោកមឿនដុល្លារអីទៀតតើចលនាបែបនេះអាចធ្វើឲ្យអ្នកដែលនៅក្នុងស្រុកប្រមាណទៀតនោះដែលកំពុងតែធ្វើការផ្សព្វផ្សាយព័ត៌មានកំពុងតែធ្វើការដើម្បីនៅក្នុងអង្គការសង្គមស៊ីវិលដើម្បីជួយដល់រោគយុត្តិធម៌សង្គមជួយឲ្យមានសិទ្ធិមនុស្សអីជាដើមនៅប្រទេសកម្ពុជានឹងអាចធ្វើឲ្យពួកគាត់តក់ស្លុតលែងហ៊ានចេញមុខឬបំរាស់អំពីការគៀបសង្កត់អំពីការជិះជាន់ធ្វើទុកបុកម្នេញនឹងដែរទេប្រគុណម្ចាស់ចម្រើនពោអាត្មាទាញបញ្ហារួមឲ្យញោមបានជ្រាបនឹងអ្នកតាមដានស្ដាប់បានយល់ថាមិនមែនជាលក្ខណៈមួយដែលដោះស្រាយបញ្ហាហើយធ្វើឲ្យមានការរៀងចាលចំពោះការចូលរួមការងារដែលទាមទារប្រជាធិបតេយ្យនិងសិទ្ធិមនុស្សជូនពលរដ្ឋខ្មែរមួយនគរនោះទេអាត្មាបានមើលឃើញកាន់តែច្បាស់ថារដ្ឋាភិបាលខ្មែរបច្ចុប្បន្ននេះគឺបានប្រើប្រាស់ប្រព័ន្ធតុលាការដើម្បីចងគំនុំមិនមែនប្រើប្រាស់ប្រព័ន្ធតុលាការដោះស្រាយបញ្ហាជូនពលរដ្ឋរបស់ប្រទេសជាតិមួយទេហើយការកាត់ក្តីរៀលដាល់មិនរើសមុខឲ្យតអ្នកណាដើរពីមុខខ្លួនគឺកាត់ក្តីគេទាំងអស់អ្វីដែលអាត្មាមើលឃើញសប្តាហ៍ថ្ងៃអ្នកកណ្ណាចមានញោមអគ្គមហាសេនាបតីហ៊ុនសែននេះដេជូដេជូហ៊ុនសែនដេជូវាទៅជាបុគ្គលស៊ីជូហ៊ុនសែន
ហើយបុគ្គលទីចូលហ៊ុនសែននេះផ្លូវជាតិមួយទាំងមូលចង់ដើមអ្នកឯងអ្នកណាដើរពីមុខបើមិនបុកគេបណ្ដួលទេក៏គេទម្លាក់ទៅលើផ្លូវដែរចង់មាននេះថារឿងកិច្ចការជាតិសង្គមរឿងកិច្ចការសាសនានេះមិនអាចបុគ្គលស៊ីចូលធ្វើម្នាក់ឯងក៏ទេវាត្រូវមានការចូលរួមពីគ្រប់ភាគីទាំងអ្នកការពារសិទ្ធិមនុស្សទាំងដៃគូអភិវឌ្ឍន៍ទាំងអង្គការសង្គមស៊ីវិលទាំងប្រសង់ហើយប្រទេសជាតិមួយដែលមានអរិយធម៌និងវប្បធម៌ខ្ពង់ខ្ពស់មានប្រសង់ជាទីពឹងទីរលឹកប៉ុន្តែយើងអកុសលដែលក្នុងទសវត្សចុងក្រោយនេះយើងមានមីដឹកនាំដែលស៊ីចូលហើយអ្នកណាដើរពីមុខខ្លួនជិះឡានបំពុកគេមានន័យថាបើអ្នកណាមួយដែលចង់និយាយពីបញ្ហាស្រុកទីចង់ចូលរួមដោះស្រាយបញ្ហាស្រុកទីតាមលទ្ធភាពនិងតាមចំណេះទូនីតិកតបកិច្ចរបស់គេនាយករដ្ឋមន្ត្រីអាងវាងមិនអោយគេធ្វើទេគឺប្រើប្រាស់ស្ថាប័នរដ្ឋមានតឡាការជាដើមដើម្បីនឹងកំចាត់គេឬក៏ប្រមានចាប់ពីដាក់គុកហើយការធ្វើយ៉ាងដូចនេះគឺរដ្ឋាភិបាលខ្លួនឯងនេះបានយកពលរដ្ឋរបស់ខ្លួនមួយប្រទេសធ្វើជាសត្រូវអាសូមទាញទិលហៃកោរូមមួយថែមទៀតតឡាកាក្នុងមួយរយៈកាលចុងក្រោយដែលយើងមើលឃើញថាបានសហការកាន់តែជិតស្និទ្ធជាមួយនឹងរដ្ឋាភិបាលឬក៏ថាក្រមបញ្ជារដ្ឋាភិបាលក៏បានធ្វើរឿងមិនសមរម្យពីរសំខាន់គណៈរឿងមិនសមរម្យទី1គឺក៏បានចូលរួមរំលាយគណៈបក្សសង្គ្រោះជាតិដែលមានអ្នកគ្រប់គ្រង3លានដូច្នេះរដ្ឋាភិបាលនិងតឡាកាលែងទៅជាដៃគូប្រឆាំងនិងដៃគូប្រកួតប្រជែងយោជីជំនះជាមួយនឹងគណៈបក្សសង្គ្រោះជាតិទៀតហើយនៅពីនោះគឺតឡាកានិងរដ្ឋាភិបាលបានយកប្រជាពលរដ្ឋខ្មែរដែលជាអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិជាសត្រូវអញ្ចឹងនេះគឺជាការកាត់ក្តីចងកំហឹងកាត់ក្តីចងកំហឹងឲ្យអ្នកគ្រប់គ្រងបាត់បង់សេចក្តីសង្ឃឹមរបស់គេសេចក្តីសង្ឃឹមរបស់គេគឺគេចង់បានប្រជាធិបតេយ្យគេចង់បានការផ្លាស់ប្ដូរហើយរដ្ឋាភិបាលគ្មានសមត្ថភាពគ្មានជំហរក្នុងការប្រកួតប្រជែងគឺជាក្រុមមនុស្សដែលធ្វើកិច្ចការជិះឡានពំបុកគេកុំអោយគេដើរប្រកួតជាមួយខ្លួននោះបានពង្វែស្ថានភាពពីការប្រកួតជាមួយដៃគូមកប្រកួតជាមួយនឹងអ្នកទេសនាប្រកបណាលោកបណ្ឌិតកែមលីគាត់ថាជាទូទៅអ្នកឈោមើវាមិនត្រូវគីមូវៃទេក៏ប៉ុន្តែក្នុងសមរភូមិកម្ពុជាសប្តាហ៍ថ្ងៃគេប្រើប្រាស់តឡាកាមូវៃអ្នកឈោមើយើងឃើញរឿងឧទាហរណ៍ជាច្រើនទៀតដូចជាករណីក្រុមអ្នកប្រព្រឹត្តអាក្រក់គឺប្រើប្រាស់ទីតាំងមួយជួលមិនយ៉ាងធំសន្ធឹកសន្ធាប់អ្នករងគ្រោះគឺមិនជន់រងគ្រោះគឺមិនហើយដល់ពេលអ្នកដែលប្រព្រឹត្តបទល្មើសមិនរងគ្រោះទៅជាពីកាត់កមិន92ក្បាលដូច្នេះរឿងនឹងហើយដែលថ្មមើលឃើញថាតឡាកាស្រុកខ្មែរគឺមិនដែលហ៊ានចាត់វិធានការនឹងកាត់ក្តីត្រូវឬបញ្ហាទេគឺកាត់ក្តីពង្វែដានកាត់ក្តីបន្លប់មតិមហាជនកាត់ក្តីបិទភ្នែកគេហើយបើសិនជាស្ថានភាពដែលស្ថាប័នជាតិខ្វាក់យ៉ាងនេះជនរួមជាតិបរងចាំឲ្យយើងមានផ្លូវមួយដើរត្រឹមត្រូវគឺផ្លូវយុត្តិធម៌យើងដើរមិនដល់ទេពីព្រោះស្ថាប័នជាតិវាខ្វាក់រួចបាត់ទៅហើយដល់ពូវាបើមិនខ្វាក់ទេក៏បិទមុខនាំគីដើរដែលយើងអ្នកដើរតាមពីក្រោយបើមិនបុកគូតទេក៏ធ្លាក់ទឹកហើយដូច្នេះសូមញាតិញោមមេត្តាពិចារណាថាផ្លូវសពថ្ងៃនេះផ្លូវជាតិខ្មែរសពថ្ងៃនេះយើងដើរមិនកើតទេបើយើងដើរបានលឿនយើងដើរបានមុនក៏គង់តែនាយករដ្ឋមន្ត្រីជិះឡានបំពុកយើងពីក្រោយដែរយើងត្រូវថាចាប់ដើមនាំគ្នាធ្វើផ្លូវយុទ្ធធម៌មួយឲ្យត្រឹមត្រូវដល់ខ្លួនយើងហើយយើងនឹងអ្នកដែរហើយដល់ចុងក្រោយរឿងមិនត្រឹមត្រូវគឺគាត់ចាប់ដើមកាត់ក្តីអ្នកដែលរៀបចំពិធីបុណ្យជូនលោកមន្តីកែមលីដែលមានអ្នកគ្រប់គ្រងរឹបលៀនអ្នកចេញមកគ្រប់គ្រងនិងចូលរួមកាន់មរណៈទុកលោកមន្តីកែមលីហើយគាត់បែរជាមកកាត់ក្តីទូអង្គដូច្នេះតឡាកាមិនបានស្វែងយល់អំពីទុកកង្វល់របស់ប្រជាពលរដ្ឋពិតប្រាកដទេគឺកើតព្យាយាមកាត់ក្តីអ្នកនឹមមុខប្រជាពលរដ្ឋនិងអ្នកនឹមមុខជនរងគ្រោះពីដើមពុះដូចមកកាត់ក្តីអាត្មាកាត់ក្តីប៉ាងុនទៀងកាត់ក្តី10000ដុល្លារនេះគឺបានធ្វើឲ្យប្រជាពលរដ្ឋកាន់តែឆេះកំហឹងខឹងខ្លាំងគឺខឹងនឹងតឡាកាហើយប្រជាពលរដ្ឋបាននិយាយតគ្នារួមទាំងអាត្មាផងថាចោះរឿងយុត្តិធម៌លោកបណ្ឌិតកែមលីតឡាកាមកដល់ពេលនេះបាត់សំណុំរឿងឈឹងមិនមានចាត់វិធានការរយយុទ្ធធម៌
chun krom ku sa nung chun rong kuo te bae chia nea dael phuer ka sveng ro yut thua nung ka pie tan lai vi rie chun khmae bae chia khlai to chia chun rong kuo dae trou ban tu la ka ki cheng dai ka khum khluon yang doch neh vi chia reung muoy pong kat sa trou hai vi thi nei ka pong kat sa trou robas tu la ka khmae keu ki pong kat sa trou ti muoy keu ki pong kat sa trou lue me kumnut maha chun hai ki kat đây đầm bay khai chi sự trâu tí tí cứ nét na hiện cho rùm cà phê cần mình hay riêng đây tầm khăn dương ban mưa khơi chụp ba hơi thà một đòn mông nít phú rốt tháp bị bán hay nâng tà lá cá miền sạt sầm tập phết cà phê chỉ biết lụm đít kèm lấy hay lụm đít kèm lấy trâu ban crom ăn đê rồi thấy ban sơn lấp tiếng cần đặt ngay nóc nong thì trong thùng pin hay phụ kí mình ban vô chợ tụ đặt pin lên phơi cá sào chiêu rô hết bít xong bay tại video bứt có kia mình hiện bình chênh ở dương khơi phó hay có kia mình prom cắt đây rồi dụ thì thua phó bê chía kia chập đơm thua rương mình trâm trâu một cắt đây cổ mặt màn tít miên ni thá tụ la ca nâng rốt thập y ba lạc bởi chía hạ bạch đôi chía phổ ngươi cần tới mình cà phê chí vít lụ kèm lấy hơi chôn rung sân lắp chí vít nâng kết tử dụ lụ kèm lấy mà đó mong ní hệ thamà này dây mình khai kì chập đã cúc ư có khung tí tế bùa thamá trâu bàn kì khung hơi mong nê thamá này dây bì khôn ông cúc ta mên này dây khôn ông tí tăng mùi miên sở rây phiếp ná bì bùa kì chanh đại ca khung luôn nai để chân nê bì môn bì đâm lơi dương mình hiên này dây tế đòi xa dương cứ thà bạc bớt đol sở vật phiếp hay bạc bớt đol rương xanh xanh tế đại dương trâu thơ kì ca đâm bây phục nhà sạc sản nương chết dương có tỏ còn tế tôi chỉ dương nâu xin nhàng na có đôi phía xa lũ bình đích kèm lấy thái dương ruốc nâu nóng bởi đại xâm bố sát xa hào thay nà mũi có sát nâng khám dương dương tăng ọc nghĩa chìa chuôn rôn cửa ruốc nâu nóng bởi sát xa hào có bánh tế cơn tế viên mình đoàn viên dương đại dương rôn cửa bánh nó để cho nên dương kết mưu khơi nháy thái vì thay mũn lũ chuôn chán bót trâu bàn là cả tu thay ní trâu bàn kì cả tu đại côn bụt bụt tên nâng niệm sinh tiết hai bà sân chia dương mình chập đơm vô chất tục đắc chư chập nâng chư chan chùm phố kê ca dư tử thuần y tế dương nâng rôn cửa kì cắt tu dương tam chất kì chóng bần to viên thân niệm đoàn hay đoàn tiết mà niệm đoàn niệm đoàn để cho nên dương mình trâu bần to viên và lía đêm tục để ốp tục ôi kì cắt tu dương hay mình prôm nì dế tục ôi kì cắt tu niệm đoàn tiết để cho nên dương trâu tên nì dế toàn thá tụ là cá bàn rùm đáy phòng phán sách đầy thay thân ô nâng kết chân nụ thiếp bỏ lụm đi kèm lấy thamá bàn lực lương chế lực tí phí hơi thá nếp đèl phòng phán nâng xâm lắm chí viết lụm đi kèm lấy chế nếp miền tu ổ cực mùi còn tế tụ là cá nâng rốt thập bị bán prơ prác sở thác bàn chết cư tụ là cá mô cắt đầy nếp cá bia tâm lấy lụ kèm lấy cư chế krom mà hạ ổ cực chuẩn nghĩa sân lắp lũ kèm lấy chia ổ cực tử chuẩn nghĩa rùm đáy prơ prác sở thá ban được bỏ chết cắt đầy tiếng ọt mà dịt lấy nó ôi kết chà nụ phiếp bỏ lũ đếp kèm lấy rồi lý cứ chia krom mà hạ ổ cực tử chuẩn Bà con mẹ chá ta krom mà hạ ổ cực tử chuẩn nâng bà con mẹ chá riêp rộp chung bộ vinh ái riêp rộp bàn tế bì bruk khi xong kena nơi chăm thà nơi bêl đài lũ bích sở bà thiên kena bạ dù vị chuẩn nâng đạ ពាក្យប្តឹងប្រគុណម្ចាស់ហើយនឹងគណៈកម្មការរៀបចំពិធីបុណ្យនឹងពីរូបទៀតគឺលោកប៊ុតគឺលោកប៉ាងួនទៀងហើយនឹងលោកមឿនដុល្លារហ្នឹងលោកនាយករដ្ឋមន្ត្រីពេលនឹងឯងចាប់ផ្ដើមងាកមកសំណោះសំណោកលោកបណ្ឌិតកែមលីរហូតដល់ដំបងឡើយលោកបានជួយវិភាគទីន ដោយគាត់ប្រើប្រាស់បណ្ដាញផ្សព្វផ្សាយរបស់គាត់នឹងយកទៅឲ្យដល់ផ្ទះលោកបណ្ឌិតកែមលីនៅស្រុកកំណើតតែម្ដងជួយវិភាគទីនថ្លៃបបរ ពេលដែលរៀបចំពិធីបុណ្យសពឬក្រោយនេះពិធីបុណ្យខួបឬក្រោយនេះឧបទ័ពមកទៀតហ្នឹងគាត់ក៏ចេញថ្លៃជួយថ្លៃធ្វើចាត់ដីគឺសាច់រឿងហ្នឹងគឺកើតពេលដំណើរគ្នាតែម្ដងនៅពេលដែលលោកនាយករដ្ឋមន្ត្រីចាប់ផ្ដើមមកគិតគូររឿងលោកបណ្ឌិតកែមលីហ្នឹងក៏ចាប់ផ្ដើមមានយុវជននៃណាប្រធានយុវជននៃណាហ្នឹងមកប្តឹងប្រគុណម្ចាស់ហើយនឹងលោកប៉ាងួនទៀងនិងលោកមឿនដុល្លារតែម្ដងដូច្នេះតើក្រុមមហាអុក្រិតជនដែលប
ទី1គឺស្ថាប័នតុលាការនេះជាក្រុមមហាអក្រិតជនមួយក្រុម
ហើយក្រុមមួយទៀតគឺក្រុមអ្នកដែលចូលរួមចេញលុយជួលទឹកចិត្តតឡាកាឲ្យកាត់ក្តីអាត្មាក្រុមមួយទៀតជាក្រុមមហាអក្រិតជនដែលគឺក្រុមអ្នកដាក់ពាក្យប្តឹងអាត្មាហេតុអីបានពួកគេមិនដាក់ពាក្យប្តឹងអ្នកណាសម្រាប់លោកកែមលីមិនរយុត្តិធម៌មិនដាក់ពាក្យប្តឹងឲ្យតឡាកាចាប់ផ្ដើមចាត់វិធានការតឹងតែងត្រឹមត្រូវដើម្បីធានាយុត្តិធម៌ជូនលោកលោកកែមលីមិនក៏គេមិនដាក់ហើយរឿងលោកនាយករដ្ឋមន្ត្រីចេញលុយថ្លៃបបោនាយករដ្ឋមន្ត្រីចេញលុយធ្វើកិច្ចការនេះគឺជាផែនការអ្នកដាក់ពាក្យប៉ុណ្្នឹងក៏ប្តឹងតាមផែនការរំលាយកិច្ចានុភាពនិងបំផ្លាញសេចក្តីថ្លៃថ្នូររបស់លោកកែមលីហើយអ្នកដែលចូលលុយក៏ចូលក្នុងគូបំណងបំផ្លាញសេចក្តីថ្លៃថ្នូរដូច្នេះលុយនឹងលុយពឹសពុលទៅវិញទេអាត្មាមិនចង់ថាដល់លុយពឹសពុលទេប៉ុន្តែនេះគឺជាឧបករណ៍បំផ្លាញសេចក្តីថ្លៃថ្នូរលោកកែមលីដែលពីដើមឡើយយើងឃើញអ្នកចូលរួមជាមួយនឹងការកសាងប្រជាដីលោកនិតកែមលីចូលហូហែតាំងពីថ្ងៃដែលមានវត្តមានប្រាក់នយោបាយរដ្ឋមន្ត្រីមនុស្សដកដាយចេញពីព្រោះគេអត់ចង់ដើរក្បែរខ្លាចចង់ធ្វើបុណ្យជាមួយលោកនាយករដ្ឋមន្ត្រីខ្លាចកើតទៅជុំគ្នាជាតិក្រោយទៀតប្រហែលជាគេមិនចង់ដើរក្បែរខ្លាចកើតបុកហើយថាមើលព្រោះកើតចូលចិត្តបុកដោយបុកអាត្មាជាដើមអាត្មាដើរខាងមុខកើតបុកអាត្មាតាមរយៈប្រើប្រាស់យន្តការតឡាការនេះហើយយើងសន្លឹងមើលមួយទៀតអាត្មាមានការសោកស្ដាយត្រង់ពូតឡាការមិនមានភើសតាងគ្រប់គ្រាន់ក្នុងការកាត់ដេអាត្មាទេហើយតឡាការមិនបានយកចិត្តទុកដាក់មើលលើការងារដែលអាត្មាបានធ្វើការពារកិច្ចការសុខភាពលោកកែមលីគីបែលជាមោរឹតបិទចំពោះការងារដែលអាត្មាបានធ្វើត្រឹមត្រូវហើយជូនលោកលោកកែមលីរឿងរូបភាពទាំងអស់នេះយើងពំវេដានទៅវិញគឺជាការឈឺចាប់មួយដែលយើងទាំងអស់គ្នារួមគ្នាជួយទម្លុះទម្លាយរឿងអត់នេះអាត្មាបានលើកឡើងនៅក្នុងការផ្សាយវីដេអូតាម Facebook អាត្មាផ្ទាល់មិញថាយើងប្រៀបបានអ្នកកណ្ដាលសពថ្ងៃធំដូចភ្នំហើយពួកគេជាភ្នំផ្ដាច់ការបើញោមនឹងអាត្មាមិនរួមគ្នាគឺថ្មផ្ដាច់ការម្នាក់ម្ដុំយកទៅវៃកំតិចចូលទេថ្មផ្ដាច់ការនិងភ្នំផ្ដាច់ការនេះនឹងខ្លាយទៅជាបន្ទុកដ៏ធ្ងន់ដែលយើងទាំងអស់គ្នានឹងរួមគ្នាទូលម្ដងម្នាក់ម្ដងម្នាក់ដូច្នេះយើងគូតែគុំដើទូលថ្មផ្ដាច់ការសូមញាតញោមចូលរួមជាមួយអាត្មាគឺថ្មផ្ដាច់ការវ័យកំតិចចោលវ័យកំតិចចោលតាមរូបភាពផ្សេងផ្សេងដែលយើងអាចធ្វើទៅបានពីព្រោះពួកគេគ្មានចេតនាណាមួយល្អដែលហ៊ានការពារខ្មែរស្នេហាជាតិពុទ្ធប្រកបនិងអ្នកចូលរួមដើម្បីជាតិពុទ្ធប្រកបទេទួយទៅវិញអយតអ្នកណាយល់សុខទុក្ខរបស់ជាតិនិងចូលរួមកិច្ចការសកម្មដើម្បីការពារពលរដ្ឋជាតិទឹកដីនិងសាសនាគឺគេប្រហារយើងទាំងអស់អ្នកខ្លះគេប្រហារជីវិតអ្នកខ្លះគេប្រហារកិត្តិយសអ្នកខ្លះគេប្រហារការងាររបស់យើងការងាររបស់អាត្មាគឺចូលរួមដឹកនាំញាតិញោមឲ្យធ្វើអំពើត្រឹមត្រូវគេវាយប្រហារទីតាំងដែលយើងអាចធ្វើការបានតាមរយៈដីកាឃុំខ្លួនយើងនេះឯងដូច្នេះយើងមិនត្រូវនៅស្ងៀមទេញាតិញោមសូមអញ្ជើញត្រៀមរៀបចំខ្លួនប្រានដោយអាត្មាបានស្ដាប់ព័ត៌មានបាញ់មិញហើយគេហ៊ានដុតផ្ទះយើងគឺអត់កែទេរយៈពេលដែលគេចាប់ដើមបង្កើតរដ្ឋាភិបាលអាណត្តិទី5គេប្រើពាក្យថាគេតម្រង់ស៊ីជំរឿប៉ុន្តែញាតិញោមមើលទៅគឺគេតម្រង់ដុតផ្ទះទេមិនមែនជាលក្ខណៈគេតម្រង់យុត្តិធម៌ក្នុងអាណត្តិទី5សមិទ្ធផលដែលគេធ្វើបានល្អជាងគេគឺគេសម្លាប់លោកមន្ត្រីកែមលីអាក្រក់មែនទែនហើយរឿងកែតម្រង់ស៊ីជំរុសម្រាប់អាណត្តិទី5នេះគឺគេសម្លាប់កិត្តិយសនិងឆន្ទៈពលរដ្ឋ3លាននេះគេកាត់ដីសម្លាប់ថ្ងៃទីសមិទ្ធផលធំធេងណាអាណត្តិទី5នេះមានសមិទ្ធធំសមិទ្ធផលធំធេងធំជាងគេក្នុងខែកក្កដា16គឺសម្លាប់លោកមនិតកែមលីសមិទ្ធផលទី2គឺគេសម្លាប់ឆន្ទៈពលរដ្ឋ3លាននេះហើយសមិទ្ធផលទី3ដែលគេនឹងរៀបចំធ្វើនេះគឺគេនឹងចាប់ផ្ដើមបោះឆ្នោតអេកតោភិគីបោះឆ្នោតតែបាក់គីនិងបាក់របយហើយក្រោយពីគេរៀបចំបោះឆ្នោតបាក់របយហើយគេនឹងបណ្ដោយឲ្យជនជាតិចិនមកលៀបត្របាក់យកទុនធានខ្មែរទៅពង្រឹងសេដ្ឋកិច្ចរបស់គេហើយសមិទ្ធផលទី4ដែលរដ្ឋាភិបាលគេបានធ្វើនិងកំពុងធ្វើនេះគឺគេចាប់ផ្ដើមផ្ដល់ភាពស្របច្បាប់ដល់អតសញ្ញាណឬក៏ថាបានរស់នៅអចិន្ត្រៃយ៍ស្របច្បាប់ដល់ជនអន្តោប្រវេសន៍យូនហាណូយដែលកំពុងរស់នៅលើទឹកដីយើងនេះគឺជាសមិទ្ធផលបំផ្លាញសពសាបើសិនជា
nhiệt nhôm nấu pin này mình bán sầm lưng mưa khơi sầm mưa tập hòa anh nát ti pram để kí thuê ạ cọp một phần nắng hay anh nát ti của mũi nâng miên sầm mưa tập hòa căn tại ạ cọp chừng lúc tỏ đi hay bây giờ mình to xú tụt tuấn cho rùm chấm nét đầm bay tụt cắt cùng oi rồi thập ba là anh nát ti của mũi cất lên thế dương nâng miên về sana ạ cọp na chiết xả dương cho đàn bố ปกุลมาจากไงนี่มีนดีกาทุ่มนะពាក្យធំធំណាស់មានតាំងពីជារដ្ឋាភិបាលចងគំនុំរដ្ឋាភិបាលចងកំហឹងរដ្ឋាភិបាលគ្មានសមត្ថភាពស្ថាប័នជាតិខ្វាក់ធ្វើបាបតាំងពីអ្នកឈរមើលហើយប្រហារទាំងអស់ប្រហារទាំងជីវិតប្រហារទាំងកិត្តិយសប្រហារទាំងការងារផងប្រគុណម្ចាស់ថ្ងៃណានិមន្តទៅស្រុកខ្មែរវិញទៅស្រុកខ្មែរវិញគឺទៅតស៊ូឥឡូវនិយាយគ្នាឲ្យច្បាស់សិនកាបើសិនជាអាត្មាមិនតស៊ូមិនដឹកនាំចលនាអីមួយក៏គង់តែអាត្មាងាប់ដូច្នេះពេលវេលានេះដោយអាត្មាបានចម្រើនពោប្រាប់ញាតិញោមពីមុនមុនហើយថាទុកពេលវេលាសិក្សាពីផែនការពីគោលនយោបាយពីច្បាប់ខ្លះដើម្បីពង្រឹងគុណវុឌ្ឍិអាត្មានឹងឲ្យសមរម្យជាអ្នកចូលរួមចំណែកក្នុងការដោះស្រាយបញ្ហាជាតិហើយអាត្មាកំពុងតែរៀបចំកម្មវិធីសិក្សាផ្ទាល់ខ្លួនរបស់អាត្មាក៏ប៉ុន្តែបើកលៈទេសៈទៀមទាត្រូវអោយអាត្មាវិលទៅជួយស្រុកតាមរយៈចលនាមហាជនអីផ្សេងផ្សេងប្រហែលជាអាត្មានឹងទៅហើយរូបភាពណាមួយដែលអាត្មារួមចំណែកជួយជាតិអាត្មាបានអាត្មានឹងធ្វើចំណែកពោយើងមកដល់ពេលនេះមិនអាចរងចាំអោយពួកដាច់ការគេប្រហារជន់ស្លូតត្រង់ដែលជាជន់រួមជាតិរបស់អាត្មាទេហើយអ្វីដែលអាត្មាសោកស្ដាយជាងគេគឺស្ដាយក្រែងពូផ្ដាច់ការសម្លាប់អាត្មានៅពេលដែលអាត្មាមិនបានធ្វើវិភាកទានសំរុំជូនជាតិនិងសាសនារបស់អាត្មាដូច្នេះយើងត្រៀមខ្លួនយើងនឹងត្រឡប់ទៅវិញក៏ប៉ុន្តែមិនត្រឡប់ទៅម្នាក់ឯងឲ្យពូផ្ដាច់ការប្រហារអាត្មាទេគឺយើងត្រឡប់ទៅវិញជាមួយនឹងចលនាណាមួយដែលយើងអាចជួយស្រុកទីយើងបានពុទ្ធិចាស់បានរំលឹកពីពាក្យចលនានឹងធ្វើឲ្យខ្ញុំកណានឹកឃើញដល់អ្វីដែលលោកសំរងស៊ីប្រកាសប្រមាណថ្ងៃមុននេះគឺចលនាសង្គ្រោះជាតិនឹងប្រគុណម្ចាស់តើប្រគុណម្ចាស់អាចអ្វីតម្លៃចលនាសង្គ្រោះជាតិនឹងបានបែបណាដែរប្រគុណម្ចាស់ប្រហែលជាបានដឹងហើយមាននិន្នាការមនុស្សមួយចំនួនដែលនិយមគ្រប់គ្រងគណៈបកជាអ្នកគណៈបកសង្គ្រោះជាតិដែរប៉ុន្តែនិយមគ្រប់គ្រងផ្នែកលោកកឹមសុខានឹងហាក់ដូចជាមិនគ្រប់គ្រងចលនាសង្គ្រោះជាតិនឹងទេខ្ញុំកណារចង់ឲ្យប្រគុណម្ចាស់ជួយវាយតម្លៃបន្តិចមើលតើចលនាសង្គ្រោះជាតិនឹងដំណើរការនឹងបានល្អទេគួរតែរួបរวมគ្នានៅពីក្រោយចលនានឹងទេឬមួយក៏គួរតែកុំបកើតចលនានឹងឲ្យពង្រឹងតែគណៈបកសង្គ្រោះជាតិដោយមនុស្សមួយចំនួនផ្ដាល់យោបល់បាទក្រាចន្ទរពោចំពោះគូលបំណងនឹងទឹះដៅបង្កើតចលនាវាមិនអាក្រក់ទេក៏ប៉ុន្តែរឿងដែលអាក្រក់វាអាចរឿងយន្តការនៃការធ្វើការថ្មាគំត្រូហើយនឹងលើកទឹកចិត្តដើម្បីចូលរួមចំណែកដោះស្រាយបញ្ហាជាតិមួយបានមិនមែនគណៈបកមួយមិនមែនរដ្ឋាភិបាលមួយទេវាត្រូវមានចលនាមកពីក្រុមផ្សេងផ្សេងដែលជួយចូលរួមចំណែកជួយរុញជួយដល់ឲ្យស្ថានភាពនឹងវាបានប្រសើរឡើងក៏ប៉ុន្តែរឿងដែលមានប្រតិកម្មបញ្ហាមួយចំនួនធំអាត្មាបានធ្វើការសិក្សាស្ទួងនឹងវិលតម្លៃមើលទៅគឺប្រហែលមកពីរបៀបធ្វើការហើយនឹងយន្តការនៃការចូលរួមទេដែលយើងអាចនៅមានបញ្ហាខ្លះប៉ុន្តែនៅមានជំនឿនិងមានសុតិធិនិយមថាចលនានេះវានឹងជាចលនាធំមួយជួយដោះស្រាយបញ្ហាស្រុកទីជាមួយនឹងគណៈបកសង្គ្រោះជាតិក៏ប៉ុន្តែសូមអោយអ្នកស្ថាបនិកមីគំនិតនិងមីចលនាទាំងអស់មេតាប្រើប្រាស់យុទ្ធសាស្ត្រជាធម៌អាត្មាលើកម្ដងហើយម្ដងទៀតថាពេលវេលានេះដំណាក់កាលនេះមេតាកុំប្រើអារម្មណ៍លួងលោមប្រើអារម្មណ៍ខឹងសម្បាវ័យប្រហែលអ្នកតស៊ូជាមួយគ្នាយើងគូតែប្រើប្រាស់ពេលលៀងគួយជាមួយគ្នាគូសផែនទីដើម្បីយើងដើរបើសិនជាយើងខ្វះផែនទីដើរទេវាមិនខុសគ្នាពីរដ្ឋាភិបាលនិងស្ថាប័នជាតិខ្វាក់ទេយើងអត់ចង់ធ្វើជាក្រុមខ្វាក់ដែលខ្វះយុទ្ធសាស្ត្រយ៉ាងដូចនោះទេហើយអាត្មាសូមទទូចនឹងបិណ្ឌបាតដល់ញាតិញោមជនរួមជាតិថារយៈពេល3ទសវត្សនេះគឺយើងវ័យខ្មាំងត្រូវខ្មែរឥឡូវនេះខ្មាំងរបស់យើងគឺអ្នកសម្លាប់ឆន្ទៈយើងខ្មាំងរបស់យើងគឺក្រុមអ្នកកាត់ក្តីសម្លាប់កិត្តិយសមនុស្សដែលយើងស្រឡាញ់គឺលោកបណ្ឌិតកែមលីដល់ពេលញាតិញោមវ័យវាអត់វ័យខ្មាំងបែរមកវ័យខ្មែរដែលចូលរួមកិច្ចការដើម្បីខ្មែរ
คือแม่นกน้องคณะปะสังกูจีดแม่สเนียจีดนกน้องจอลนาสังกูจีดดูฉันยังเต้าโยปีลเลียมกึศปีนี้แม่นโมไว้มนุษย์แต่นกุยจมุยสมรภูมิหนึ่งกุยกระเบยยืงอ้อยเนี้ยคล้ายแต่จีเนี้ยเมียนกาชื่อจับได้ยืงชื่อจับเตรมปุได้กาไว้ประหายยืงละม่อมกรุกรวนหายไอเนี้ยแต่โชว์ต่อสู้น้องสมรภูมิรอยุติทั่วมุยจมุยเนี้ยเหมือนกุยไว้เนี้ยอ้อยคล้ายแต่จีเนี้ยเมียนจุ่มงื้อเพลาจัดได้กาหน้ายืงชื่อเพลาจัดยืงลำเบาเพลาจัดปู่ยืงเหมือนเมียนทำมาปวนกรุ๊ปกลุ่มของกาต่อสู้บังจมูกมังเต้ไอใบตัวสวัสดิ์แต่ทำมาลืมดองให้ดองเต้ท้ายืงดังมังแต่เงือบขมอยแม่ยืงดังมังเงือบขมอยแม่เจริญเรื่องเจริญตระหนักการบอกให้จังตระหนักการจงกรอยนี้มันจองเคยยืงดังมังจังปิสโรแม่เงือบหรือตึกใดระบอกลุ้นให้จองกรอยปองอ้อยุนเลาปิงตึกใดยืงอัดจองเดินตามเพลาหนุ่มเต้คือยืงรูปเพลาเดินมุ้ยได้ซ้อมรุ่มปังกระยนนาคากางเงี้ยมุ้ยซ้อมรุ่มไอ้จอลนานี่มาเกิมตรูออยเดอร์ตะมุกแท้มันเม้นเกิมตรูออยเดอร์ตะมุกเตียงกลมหกเฮ้ยมันเมียนยุทธศาสตร์บาลเลือดมาสังกัดทุนเจียงที่คือยุทธศาสตร์ยุทธศาสตร์หนึ่งแผ่นที่เบอร์ซันเจียบุกวลนามุยอุติฮอซอมเดียงซี่เกิดจ่าอันเมียนลัดเพียบเดอร์ตะมุกติดอาเตยตะสมัยชื่อคณะปะสังกูเชียดมันเมียนลัดเพียบเดอร์ตะมุกติดตุ๊บแผ่นที่ออยเนี่ยจึงนั้นทำไมเลิงโมกันเฮ้ยกี่เดอร์ตามเพลาได้ยื่นจองบ้านเวียปรีบานโดยสระอเมริกันหนึ่งสระได้ทีเด็ดเดลเนี่ยปังเกิดกันนึกเป็นรับกาเปียเจียกี้บานเงือบอ้อบานอ่ะเตรดอ้อวันแต่เนี่ยเดโมทไม่ตัวเชียนเมียนสันใดเก่งกลางอย่างน่าสันใดมันปวดรัวโดยเจียลูกทรัมป์จะโดนกับเต้าแต่เดอตามแผ่นที่เจียบอกกี่จังยืงจังจับเดิมเดอวิธีนึงอ่ะเดลต้องออกเนี่ยขนมกระดาษปะสุนครูเจียบเกิดอ่ะเตรดเกิดจากเต้าเกิดมาไหนเธอเกิดการอเมริกาเจียบ้านเนี่ยไม่ลังโมยนแผ่นที่จะบังเลือกเกิดเพลาเต้าเดอปุบปุกัดจะบังจะมือขมังปิดประกอบเหม็นไว้ขมังเต้าขมได้จนดันปูเนื้อเรื่องได้ทำไมจังบานคณะคุณคณะสมอประกุณมิจฉาจิตทำไมมาดองเตี้ยได้คอมเงือบตังปิดปรึกมาดำใบโจรวมโครงการวิธีสายระบายยื่นอะไรนี่มองพรำหายมองพรำพลื้นในรัฐแคลิฟอร์เนียให้คุณคณะสมไฟประกุณเลียประกุณมิจฉาแต่ตรำนี่ให้สังคมแต่ประกุณมิจฉาอาจจะตลับแต่สังเวงบานมันติงตุยทำมาเต้าสโมกเฟสโนมันบานซึ่งเต้เต้าติดหายนั่นปุ๊บนะจังก็ส่งเอานิมนต์ฟื้นตำนาบานสุขสบายตามเพลย์โป้โป้นั่นปุ๊บเอาคุณ